การวัดพนมเฮสงกรานต์วัดพนมวันเลยสงกรานต์วัดพนมเนี่ยไงตีมวยสงกรานต์วัดพนมลำล้างนะลำล้างจังตอนเซอร์เมียนเนี่ยดาวเลนเฉยนี่นี่เป็นลำล้างแต่ตะเพียบมองไปจีมองไหวเชียงมีชาติอันไตรมาลายนี่ก็ลายทอดรูปบ่อกรมพลโกกาโกกาทมอ่ะลายกำซานมินจรานะนี่เป็นลำลาจังตอนเซมีนมันดูมอกำซานเด้โตมันเต้นไหมโดงมันเต้นโอ้ยโดงมันเต้นในใจมันเต้นอ๋อเธอเงียบไปโต๊ะออกก็ให้เอาไหนใส่พอใส่ได้จังหวัดสะอาดนั่งทอดเอาเชื่อมีน่ะทอดอะไรเทียดโอ้มีน่ะทอดสะอาดไหมก็ทาก้อนใสมวยบอกทอดเชิญนะครับโอ้ไอ้นู้นเนี่ยลูกเป็ดเป้าแมนเนี่ยลูกเป็ดเป้ามวยแมนดังมวยป้อนอ๋อเป็ดเป้ามวยแบบป้อนนะดังเที่ยวในเนี่ยจุ่มนี้ทอดถูกเหมือนนนมันตัวเสียเวททอดซาดเลยโอ้ร้อยอ่ะเหมือให้ทอดเป็นมองเป็นสกรีนล้ออย่างเงี้ยโอ้เนี่ยจุ่มนี้ทอดซาดพอเวียนนะว้าวเฮ้ยที่นี่นะจุ่มนี้ลูกเป็ดเป้านี่นะเราจะเป็นเป้าเขาจุ่มเตี้ยของฮะจุ่มเนี่ยมันเป้าตักทอดจุ่มนี้ก็ทอดอะไรแบบเป้าให้ตัวไหนกันนะในเอียตัวนั้นคนยังไงนั่งไงตัวเป็นโอ้เจ๊ทอดเจ๊ไอ้สะอาดเนี่ยปีเนี่ยบองเบาเนี่ยด่าอเมริกันได้เคลียร์จ้ะmột vé mộtจะรอmột véวัดพนมเนี่ยคือสนะใครทอดเลยนะวิเช่นได้มาสลานะมาอะไรนั่งไงอะไรมาต่างทำไมนี่ตัดเพียบเป็นลำลาเป็นมินตังปูให้นั่งเตะใส่ให้เมื่อกี้เรียบแบบสะอาดเนี่ยที่ตำนางเอาชนำปูให้เธอเบอร์จีรูปปูฮะนำสั่งนี่รูปรัตเตโก้รัตเตโก้อันนี้เนื้อเป็นลำลางจังตอนเสมียเหมือนเนื้อให้อาจมาเลี้ยงจังตะลีไอ้คือเป็นลำลางเมาปลเมาใบนี่คือสงัดอาจจีลานจีไอ้หมอสูจอดไอ้สูละไอ้เบอร์เซนจะมาหรือเงี้ยvới nàyนันตันตับมองตัวไอ้มันดึกชุดานไม่เลี้ยงปาดมาสายชนำนี่ชนำมาสาย
គេដាក់រូបពស់រូបពស់នេះធ្វើពីអាស័យធ្វើពីអាស័យស្អាតពណ៌មាសទៀតឆ្នាំពស់ស្អាតនេះថ្ងៃទី1នៅវត្តភ្នំឡើយឯងចូលឆ្នាំខ្មែរនេះគឺនៅវត្តភ្នំសបាយព្រលឹមឡើងសបាយវត្តភ្នំកូនផ្លែកឯងអញ្ចឹងចុះឥឡូវផ្លែកឯងសបាយវត្តភ្នំចែអញ្ចឹងគិតថាវត្តភ្នំឆ្នាំនេះមិនដែរឆ្នាំនេះដឹងថាមានយុវវ័យមកលេងជាច្រើននៅពេលល្ងាចចាសម្រាប់ពេលព្រឹករៀងស្ងាត់បន្តិចចាបងប្អូនចាមនុស្សក្តៅចង់បាញ់ចាសួយទេបងប្អូនវត្តភ្នំកន្លែងនេះកន្លែងគេឆាកតន្ត្រីគេរាំហើយមាននេះកន្លែងនេះគេហៅថាភ្នំពូនភ្នំសាច់ពូនភ្នំសាច់គេពូនកន្លែងហ្នឹងរាល់ការចូលឆ្នាំខ្មែរគេតែងតែពូនភ្នំសាច់បាទពូនភ្នំសាច់ណាកំប៉ះអូនកំប៉ះចាត់ខូចបាក់គេស្ត្រីខ្មែរយើងស្លៀកពាក់ចឹងស្អាតណាកន្លែងនោះកន្លែងឆាកតន្ត្រីបាទហើយខាងនោះមានប៉ិនមាននារីខ្មែរស្លៀកពាក់សម្លៀកខ្មែរស្អាតណាងាម៉ោងម៉ាមិនមានមនុស្សនៅលេងច្រើនវាសៀលទិញណាអូមនុស្សច្រើនមកផុតម៉ោងប្រហែលប៉ុន្មានវិញអញ្ចឹងហ៎បាទអរគុណអូបាទកន្លែងនោះមានដាក់តាំងរូបមកុដរូបមកុដទេពអប្សរាបាទនេះព្រលឹមឡើងអញ្ចឹងយើងអាចដើរលេងស្រួលហើយយើងត្រជាក់ហើយមកថ្ងៃអីឥឡូវរៀងក្តៅដូចមកស្មាននេះត្រជាក់ហើយនេះកន្លែងទឹកកូនយកទឹកស្រួយលមុនទៀតអូនចាទឹកមុននេះស្រួយតិចទៅនេះព្រះអង្គបាទខាងនោះប៉ិនគេថាប៉ិននោះជាតន្ត្រីរបស់ខ្មែរយើងណាគេលេងភ្លេងលេងអីស្អាតនោះគេហៅមកុដអប្សរាកូននៅសៀមរាបក៏មាននៅវត្តភ្នំក៏មានណានេះចែកដីកូនចែកដីគាត់ឯងស្គាល់ចែកដីហ៎ហាចែកដីរបស់ខ្មែរពីដើមណាកូនខ្មែរពីដើមហើយគេមានតាំងពីពណ៌ទៀតមានប្រធាតដូចធាតទេនៅក្នុងហ្នឹងណាកូនហ្នឹងហើយគេមានតាំងពីពណ៌ដែរបាទពីពណ៌របស់ខ្មែរយើងមានសម្លៀកបំពាក់ក៏មានដូចជាអ្នកបាទមកកត់ដែរបាទគាត់អ្នកកាន់កាប់នេះបាទហេឡូ1 2 3មកកត់អប្សរា បាទខ្ញុំសូមគោរពអញ្ជើញបាទក្រុមការងារលោកត្រៀមបន្តិចទៀតដល់វគ្គកម្មវិធីអាដាមលោកជំទាវអញ្ជើញមកទាំងត្រៀមទាំងអស់គ្នាទាំងបាទមានស្បែកមានកន្លែងធ្វើស្បែកមួកហនុមានវ៉ាវស្អាតរូបមកុដអប្សរាធំពេកពាក់មិនចូលណាធំពេកជាយោសុខាលាភោនេះគេមានកម្មវិធីយោសុខាលាភោខាងណាមកនេះខ្ញុំអត់ដឹងដែរឥឡូវចាំមើលសិនបាទគេធ្វើកម្មវិធីសង្ក្រាន្តហើយសុខាលាភោនេះកន្លែងសង្ក្រាន្តគេសូមស្វាគមន៍ចំពោះវត្តមានដ៏ពុះពោះឯកឧត្តមគុណស្រីឯកឧត្តមគុណស្រីគាត់អញ្ជើញមកនឹងលោកជំទាវឯកឧត្តមគុណស្រីឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំក្រមអាបាទបានគ្រប់អញ្ជើញមកសូមសុខសួស្តី
ស្រីមហាប្រាសាទសាមសានតិចតិជុំជំរុងចម្រើនកើតមានតែអាដាមលើជំទាវបត្រាបត្រីអាដាមលើជំទាវថ្នាក់ដឹកនាំគ្រប់ថ្នាក់សូមបានសេចក្តីសុខសេចក្តីចម្រើនជាតារាអស់កាលជាវែងតរៀងទៅបងគេមកសម្ពោធកន្លែងនេះមានមួឲ្យមួម៉ាក់កូនឯងបាត់ណាលោកហៅម៉ាក់កូនហៅម៉ាក់